បាទអរគុណវគ្គនេះយើងបន្តបទចម្រៀងពីរបទទៀតដែលជាសំនៀងរបស់ប្អូនប្រុសវងឋានន្តឋានន្តចាបទចម្រៀងពីរបទទី1វាចំណងជើងថាសុំចិត្តបទទី2សុំទោសដែលឲ្យអូនចាំចាសុំទោសដែលឲ្យអូនចាំចាបើឲ្យគេចាំត្រូវសុំទោសចឹងឯងគេមានចិត្តចាំតទៅទៀតបាទហ្នឹងហើយយើងអ្វីដែលយើងធ្វើខុសយើងចេះទទួលកំហុសណាបាទបើយើងណាត់គេអីចឹងគេចាំបាទយើងសុំទោសគេទៅមួយទៀតបើសិនជាយើងធ្វើជ្រុលជ្រួសមួយគេសុំទោសម្បាក់ដែរណាចាបាត់អីមកវិញឥឡូវជ្រួលជ្រួលបាត់ហើយណាមានតែទទួលខុសត្រូវអរគុណនិយាយលេងអបអរសាទរបានខ្លាំងខ្លាំងជូនដល់តារាចម្រៀងរបស់យើងបាទសុំជួយប្រះអូនគ្រប់ពេលហត់តែធ្វើបែបនឹងរំពឹងចាំគេដល់ណាសុខចិត្តធ្វើបាបខ្លួនអញមនុស្សល្អល្អហើយវិញមិនស្គាល់ឡើយទ្រាំឈឺចាំព្រោះគេពេលនោះមកគេពេលនៃកាយនៃចិត្តជួអូបងជាទូរងថាស្រីត្រូវចាំជួទឹកភ្នែកឲ្យអូនរាល់ថ្ងៃទាំងដឹងថាជីវិតមិនធ្លាប់ស្នេហ៍បងមិនបងខំស្រីបែកគេតែសូមមានមេកិនខ្លាផយ៉ាងឡាណាអូនជុំទ្រមខូចចិត្តទៀតទៅព្រោះតែមនុស្សប្របែបនេះមកវិញច្បាស់ក្នុងចិត្តថាវោមិនគ្មានរូបបងទេសុំចិត្តមានមេថែខ្លួនអើល្អល្អហើយវិញមិនស្គាល់ឡើយព្រមឈឺចាំព្រោះគេសំពេលងងស្មងគេពេលនៃកាយនៃចិត្តជួអូនបងជាទូរងថាស្រីត្រូវចាំជួទឹកភ្នែកឲ្យអូនរាល់ថ្ងៃទាំងដឹងថាជីវិតមិនធ្លាប់ស្នេហ៍បងមិនបងខំស្រីតែសូមមានមេកិនខ្លាផងយ៉ាងឡាណាអូនជុំទ្រាំខូចចិត្តទៀតទៅព្រោះតែមនុស្សប្របែបនេះThank you.
nơi cay nơi chất chua ôn bong chia tu lo thái say trời chăm chút tất nét ai ôn rót ngay đèn đằng thật chỉ vã mình thắt lom sải bờ mình bong khom say bay kề tại sông miền mây cần thoáng thò បាទសមរគុណបាទសមរីរីជាមួយនឹងខ្ញុំអបតទៀតបាទគឺជាបទថ្មីរបស់ខ្ញុំផងដែរបាទអរគុណI'm not afraid to die.
្មានពេលឡើយចិត្តធ្លាប់ល្ងង់ប្រាល្ងង់តែសូមអូនលើកលែងសូមទុំដែលអោយអូនចាំសូមទុំអូនសុំឡាញ់សូមទុំអូនសុំឡាញ់សូមទុំអូនសុំឡាញ់បាទសូមអរគុណបាទសូមអរគុណស្នងទៅដៃពីពុកម៉ែបងប្អូនបាទហើយក៏សូមជម្រាបសួរពុកម៉ែបងប្អូនដែលបានអញ្ជើញមកទស្សនានៅទីនេះក៏ដូចជានៅតាមគេហដ្ឋានផងដែរបាទបាទទាំងពីរបទនេះគឺជាបទថ្មីរបស់ខ្ញុំបាទហើយបទទី1បាទសូមចិត្តបាទគឺជាបទ original song របស់ខ្ញុំផងដែរបាទអរគុណបាទហើយទាំងពីរបទនេះក៏ជាបទថ្មីដែលទើបនឹងចេញផងដែរបាទអរគុណបាទសង្ឃឹមពុកម៉ែទាំងអស់គ្នានឹងជួយគ្រប់គ្រងបាទហើយជាចុងក្រោយបាទខ្ញុំសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែរបានផ្ដល់កិត្តិយសដល់ខ្ញុំបាទដែលបានមកអញ្ជើញនៅកម្មវិធីរាត្រីកំសាន្តបាទជាចុងក្រោយបាទសូមថ្លែងអំណរគុណដល់ហាង Mr. Man ដែលបានផ្ដល់ជាសម្លៀកបំពាក់យ៉ាងស្រស់ស្អាតសម្រាប់ខ្ញុំបាទគ្រប់កម្មវិធីផងដែរបាទសូមជូនពរដល់ហាង Mr. Man ឲ្យមានអធិធិជនជាច្រើនឲ្យបានច្រើនឡើងច្រើនឡើងផងដែរបាទអរគុណបាទអរគុណច្រើនចាពីកម្មវិធីរបស់យើងសូមអញ្ញាតសម្រាប់បន្តិចទៅ